សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា អ្នកដែលប្រួយបារម្ភអំពីជាតិគឺគេលើកឡើងអំពីបញ្ហាដែលជាជួបប្រទះគេចង់បានដំណោះស្រាយជាដំណោះស្រាយរួមដល់ប្រយោជន៍ឲ្យប្រជាជាតិទាំងមូលជាផលប្រយោជន៍ដែលនាំមកនៅសេចក្តីថ្លៃថ្នូរជូនប្រទេសជាតិរួមមិនមែនដើម្បីអ្នកណាម្នាក់ទេម្ល៉េះហើយមតិដែលចោទប្រកាន់ថាអ្នករិះគន់ថាកម្ពុជាមិនទាន់ឯករាជ្យហើយជាអ្នកដែលរស់នៅក្នុងអតីតកាលអគតិអីហ្នឹងវាជាគំនិតដែលរស់នៅក្នុងអគតិដោយខ្លួនឯង នៃរបបក្រុងភ្នំពេញលោកអៃសីប៉ាន់លោកហ៊ុនសែនដែលអត់ចេះងើបឲ្យឆ្ងាយដែលទៅប្រទេសគេច្រើនដែរប៉ុន្តែអត់ងើបឲ្យឆ្ងាយមើលឲ្យច្បាស់អំពីការវិវត្តនៃសង្គមគេហើយឲ្យប្រៀបធៀបឲ្យបានច្បាស់ថា ស្អីទៅឯករាជ្យពិតប្រាកដនៃប្រទេសជាតិចម្ពោះឧទាហរណ៍តែមួយជប៉ុនកាណាដាអូស្ត្រាលីសុទ្ធតែជាសម្ព័ន្ធមិត្តរបស់អាមេរិកក៏ប៉ុន្តែនៅពេលដែលមានបញ្ហាពាណិជ្ជកម្មតែត្រូវដោះស្រាយអំពីប្រយោជន៍ជាតិគេកន្លែងណាដែលប៉ះពាល់ប្រយោជន៍ជាតិជប៉ុនជប៉ុនអត់ធ្វើតាមអាមេរិកទេកន្លែងណាដែលប៉ះពាល់ប្រយោជន៍ជាតិកាណាដាកាណាដាក៏អត់ធ្វើតាមលោកដូណាល់ត្រាំដែរមានន័យថាម៉េច គេមានសម្ព័ន្ធមិត្តក៏ប៉ុន្តែសម្ព័ន្ធមិត្តរបស់គេស្មើមុខនឹងជជែកស្មើមុខហើយគេបំរើប្រយោជន៍ជាតិគេរៀងៗខ្លួនតាមគោលការណ៍អន្តរជាតិការទូតឯករាជ្យនយោបាយឯករាជ្យអានឹងគេធ្វើសម្រាប់ជាតិគេហើយយើងអត់យល់ពីពាក្យឯករាជ្យផងយកពាក្យទំនាក់ទំនងទៅបន្លាយថាជាការធ្វើនយោបាយការទូតប៉ុន្តែនៅក្រោមកន្ទុយក្បិនគេហើយនិយាយអួតអាងតែម៉ាក្រុងឯងថាវាជាការឯករាជ្យហើយនោះជានយោបាយការទូតវាជាការបំភាន់មតិជាតិនិងអន្តរជាត
ប្រទេសមួយដែលអាចរាជបាននៅក្នុងការសម្រេចអីផ្សេងៗតើតែយើងអាចរាជទាំងផ្លូវសេដ្ឋកិច្ចនិងផ្លូវនយោបាយប្រទេសកម្ពុជាមែនតើគឺពឹងពាក់ច្រើនណាស់ទៅលើដង្ហើមរស់ដោយសារតែពឹងពាក់ទៅលើជំនួយបរទេសតើមូលហេតុអ្វីដែលការដែលលើកឡើងថាប្រទេសកម្ពុជាមិនអាចរាជពីប្រទេសដទៃថាជារឿងដែលមិនយល់ ปัจจุบันเพียบปุตประกอบบรรลุกึมซอกไม่ประสาทมันยุติธรรมให้ท่ายืงไอ้กรีดนั่นคือตัวแต่ยืงนั่นวิมีนเพียบมาจากการกลุ่นไอ้บัตรสันที่ยืงปึงแต่เลือบบอร์เตชรานตายืงไอ้กรีดอย่างมาจนในครองการในได้กัมพูชีในครองเปรนี่คืออับไว้ได้กัมพูชีสำอางท่าไอ้กรีดนั่นคือมันจุ่มนอกเตอร์รัฐบาลอเมริกมันจุ่มนอกเตอร์สหภาพยุโรปได้ลูกคนแสนทรมอ่างท่ามันเอาขบาลเตอร์บอร์เตได้ก็ปั้นใต้ครองเปรจมวยคนนี้นั่นคือ โลกมันบานปะไกแต่มามัดได้เอาแต่จันแต่สาเอาแต่จันพร้อมพดอลไอ้ประเทศคอมมิวนิสต์มันคอมมิวนิสต์ก็ได้สภาคมได้ดอกตาต่างอันนี้วิปปะปอลอะไรก็ได้เถิดไต่ระบักมายืงจงดังขาดตาปัจจุบันเพียบอย่างน่าให้ดับไว้บ้านชิเกริคุณปัจจุบันเพียบในประเทศกัมพูชีทำเหมือนไอ้กระเรียนยืงรบเลิกอันดังติดจ่อดับไว้เอาจิกาชลายบ่มพลื้อเพียบงงึด ในโลกภายสิพันในกรมหลวงคุณสายพ่อยืดยืมพี่ไอเกเรียยืมเต้าในยืมพี่ไอเกเรียเลวิสัยมวยจำนวนอุติหอจึงมันพอดเลยการนั้นในยืมพี่ไอเกเรียคือเต้าใต้ในยืมเลวิสัยต่างอ่อนนั้นไอเกเรียพนัยในโยบายพนัยในโยบายอ่าแล้วยังกึศมือเต็มมือประเทศยืมกึศยวนจวบยวนเนื้อเปิดได้ยวนเอาไปพัดดอลไอเกซาสอบฉบับเอาไปจนเชียดเกเนื้อเลือดตึกใดขมาย ได้อดเพียงในยี่ท่าจนเชียดระบบยูนนั่งโจดอยวิธีนาพอต่อเคียงก็ได้เบียบบังก็ได้ปนซานก็ได้จมจามจะบ้ามุนจมโจลกุ๊กนวมเคลียตรบบังยืนเคลียเตอร์สกุลยูนหายซ้อนในยาโดยเคลียท่าช่วยสำรวจเกี่ยวเรียบจอมสมาคมในประเทศกัมพูชีกรุ๊ปไข่ยังช่วยเรียบจอมเก๋ปิดแม่นการเรียบจอมสมาคมขมายยังกับมีนเอาอเมริกมีนเอาออสเตรเลียมีนเอาแคนาดามีนไอ้เวียนเมียนจังแม่นปนไตเชียดเก๋การนาเกี่ยวเรียบจอมอันตรากุ๊กกิมเมอร์ได้สมาคมกิมเมอร์ได้ขาดเตอร์
ណាប៉ះក៏អត់បានទៀតបាទខ្ញុំនិយាយអំពីចំណុចមួយទៀតឧទាហរណ៍តើយើងឯករាជ្យជាតិទេក្រោមការដឹកនាំរបស់លោកហ៊ុនសែនខ្ញុំចាំកាលពីឆ្នាំ1998ដូចជាខែធ្នូ
លោកនាយករដ្ឋមន្ត្រីមិនមែននាយករដ្ឋមន្ត្រីទេរដ្ឋមន្ត្រីការបរទេសនៃប្រទេសថៃសរិនពិនសុវណ្ណគាត់បានទៅជជែកជាមួយនឹងមេដឹកនាំវៀតណាមខ្ញុំភ្លេចឈ្មោះហើយចុះទាំងកិច្ចព្រមព្រៀងកិច្ចសន្យាកិច្ចព្រមព្រៀងនឹងកិច្ចសន្យារវាងថៃនិងវៀតណាមពេលនោះយើងបាត់ទឹកសមុទ្រខ្មែរតាមដូចជា30,000ទៅវៀតណាម30,000ទៅថៃហ៊ុនសែនបានព្យាយាមតវ៉ាទៅថៃដែរក៏ប៉ុន្តែនៅពេលដែលតវ៉ាទៅសុរិនពិនសុវណ្ណគាត់ប្រាប់ហ៊ុនសែនមកវិញថាយួនបានប្រាប់គាត់ថាគេបាននិយាយជាមួយនឹងក្រុងភ្នំពេញរួចហើយលោកហ៊ុនសែនរួចហើយលោកហ៊ុនសែនខ្លួនឯងត្រឡប់មកក្រុងភ្នំពេញអត់ហ៊ានទៅនិយាយជាមួយយួនកន្លែងហ្នឹងតែថាឯករាជ្យឬអត់បើយើងពិតជាឯករាជ្យយើងទៅហ៊ាននិយាយជាមួយយួនដើម្បីទាមទារទឹកដីសមុទ្ររបស់យើងមកវិញហើយអាហ្នឹងតើការទូតរបស់យើងជាការទូតរបៀបម៉េចការទូតនៅក្រោមកន្ទុយក្បិនគេហ្នឹងដូច្នេះអាហ្នឹងយើងបញ្ជាក់ថាយើងឯករាជ្យឬអត់ទីមួយទៀតមួយទៀតយើងនិយាយអំពីសេដ្ឋកិច្ចសេដ្ឋកិច្ចនៅប្រទេសកម្ពុជារបស់យើងសពថ្ងៃឥឡូវយើងមើលព្រៃឈើព្រៃឈើអីប្រយោជន៍បានទៅពលរដ្ឋខ្មែរកម្រិតណាពលរដ្ឋខ្មែរនៅលហេមលហាមហ្នឹងពលរដ្ឋខ្មែរនៅរត់ទៅរកការងារធ្វើនៅប្រទេសថៃជាង1,000,000អ្នកទៅកូរ៉េប្រហែល100,000អ្នកទៅប្រទេសផ្សេងផ្សេងវាល្បីទៅជាល្បីក្នុងការដឹកនាំសេដ្ឋកិច្ចដើម្បីបញ្ជូនពលរដ្ឋឯងទៅធ្វើការនៅប្រទេសគេទៅវិញមិនជាយាមបង្កើតសេដ្ឋកិច្ចដ៏ត្រឹមត្រូវនិងផ្ដល់បច្ចេកវិទ្យាដល់ពលរដ្ឋឯងនៅក្នុងស្រុកឯងទេអានេះមានន័យថាមិនយកខាតច្រើនរបៀបដឹកនាំប្រភេទនេះព្រៃឈើក៏អស់យើងពិនិត្យមើលព្រៃឈើអស់ខ្មែរនៅក្រខ្មែរនៅបាត់ការងារគ្មានស្អីដែលជារបស់ខ្មែររ៉ែក៏ខ្ទេចដូច្នេះតើយើងនិយាយអំពីឯករាជ្យត្រង់ណាគេជ័យចង្អុលថាគេចង់បានដីកន្លែងនេះគេចង់បានព្រៃឈើកន្លែងនេះគេចង់បានរ៉ែកន្លែងនេះយើងអត់នឹងមានស្រាវការស្រាវជ្រាវច្បាស់លាស់ថាក្រុមហ៊ុននឹងក្រុមហ៊ុនប្រភេទណាផងឲ្យមកគ្រប់គ្រងដីសម្បត្តិខ្មែររាប់ម៉ឺនរាប់លានហិកតាហើយតាមព័ត៌មានសុទ្ធតែជាកងទ័ពចូលនិវត្តន៍របស់យួនទៅទៀតដូច្នេះយើងគិតមើលទៅមើលតាហ្នឹងវាឯករាជ្យនៅត្រង់ណាយើងហ៊ាននិយាយជាមួយគេទេយើងអាចបាននិយាយជាមួយគេអំពីប្រយោជន៍ជាតិយើងផងហ្នឹងចំណុចមួយទៀតខ្ញុំនិយាយអំពីសេដ្ឋកិច្ចឧទាហរណ៍ថាអាកាសចរភ្នំពេញក្រុមហ៊ុនអាកាសចរភ្នំពេញក្រុមហ៊ុនអាកាសចរភ្នំពេញនេះជាក្រុមហ៊ុនអាកាសចរជាតិដែលប្រទេសណាដែលគេគិតជាតិក៏គេយកមកគ្រប់គ្រងដោយរដ្ឋាភិបាលខ្លួនឯងដែរក៏ប៉ុន្តែលោកហ៊ុនសែនផ្ដល់ឲ្យយួន 51% ក្នុងការគ្រប់គ្រងកាលណាយួន 51% បានន័យយួនជាអ្នកសម្រេចទៅលើបញ្ហាផ្សេងផ្សេងអាកាសចរជាតិអញ្ចឹងថ្ងៃណាមួយយួនចង់ធ្វើអីរឿងយន្តហោះយន្តអីហ្នឹងតើរបៀបម៉េចគេចង់ធ្វើអីក៏បានអាហ្នឹងហើយវាប៉ះពាល់ទាំងសន្តិសុខជាតិខ្មែរវាប៉ះពាល់ទាំងសេដ្ឋកិច្ចជាតិខ្មែរឥឡូវយើងឧទាហរណ៍ថាចំណុចដែលយើងពិនិត្យមើលបច្ចុប្បន្នខ្ញុំមួយទៀតលោកហ៊ុនសែននិងក្រុមមេដឹកនាំប្រទេសកម្ពុជាបច្ចុប្បន្នគេថារីកចម្រើនណាស់ពីព្រោះឡានវាច្រើនម៉ូតូក៏វាច្រើនណាស់ឥឡូវហ្នឹងក៏ប៉ុន្តែយើងពិនិត្យមើលទៅមើលឡានច្រើនម៉ូតូច្រើនក៏ប៉ុន្តែឡានម៉ូតូទាំងអស់នោះតាមពិតទៅកម្ពុជាវាគ្រាន់តែជាកន្លែងទទួលកាកសំណល់នៃការរីកចម្រើនបច្ចេកវិទ្យាពីប្រទេសផ្សេងផ្សេងក្នុងនោះមានយួនជាពិសេសចិនឃើញទេយកមកអារបស់ទៅជុះរបស់ដែលខូចគុណភាពយកមកប្រទេសកម្ពុជាគ្រាន់តែសម្រាមបន្លែបង្ការអាហារហូបចុកពីចិនពីយួនហ្នឹងក្នុងមួយឆ្នាំគឺយួននាំទៅស្រុកយួនវិញប្រមូលលុយបានប្រហែលជា300លានដុល្លារទៅហើយអាហ្នឹងគ្រាន់តែបន្លែនៅសាច់នៅអីផ្សេងផ្សេងទៀតដូច្នេះយើងអត់បានពិនិត្យគុណភាពយើងមិនហ៊ានពិនិត្យគុណភាពយើងមិនហ៊ានប៉ះគេនៅពេលដែលគេនាំរបស់អស់ទាំងនឹងមកហើយយើងនិយាយអំពីឯករាជ្យយ៉ាងម៉េចបើឯករាជ្យយើងត្រូវឈានការពារជាតិរបស់យើងហើយឥឡូវខ្ញុំមើលមួយទៀតរបៀបសន្តិសុខសន្តិសុខខ្ញុំឧទាហរណ៍មួយការរំលោភព្រំដែនការរំលោភព្រំដែនសន្តិសុខទឹកដីហ្នឹងនៅពេលដែលមានវិវាទព្រំដែនគ្រប់មជ្ឈដ្ឋានគ្រប់និន្នាការនយោបាយទាំងបកប្រឆាំងទាំងបកកាន់អំណាចមិនមែនមេដឹកនាំបកកណ្ដាលអំណាចតវ៉ាទេប៉ុន្តែអ្នកនៅក្រោមហ្នឹងក៏គេដឹងដែរថាមានការរំលោភទឹកដីពីយួនបកប្រឆាំងពលរដ្ឋអ្នកនៅតាមព្រំដែនអ្នកត្រូវជ្រាវសកម្មជនព្រំដែនជាដើមគេដឹងទាំងអស់លោកធំសំអាតអីគាត់ធ្លាប់ស្រាវជ្រាវគាត់ដឹងដូច្នេះ
nếu bé đã miễn ca to và khăng rương prung đại quất ban đọt sai ba nhà hà nâng ao khăm ai từng oh yol prom sốc chết đấy quất hiền đấy bằng ca cả nặng ca mà ca chùm ro rương prung đại miễn ca chôn ruộng tiếng sa mạc phiệt kỳ chùm ro chiết sa mạc phiệt kỳ chùm ro chiết miễn tiếng rót sấp phiền miễn tiếng rót tháp ba miễn tiếng nẹp bẹp buồn miễn tiếng bạn này yo bài bạn phải chăng bạn xây từng oh hai nâng ông ca nẹp phải chạy cái tê nông sản công chiết nâng nâng miền rùm tiếng sa mạc phía kia ông đã chết miền sa mạc phía kia ông đã chết miền Việt Nam miền Rộng miền ông ca sa hạp rồi chết ở cái chỗ rùm tạm bay chui bên đất hiên phơ anh chăng đấy giờ gọi hiên phơ phong nâng nơi phê đại dương này dây ông bị bạc hạ phụng đáy bạc đòi phụng đáy lục hôn sáng kê mân này dây phong dùn mình chăm bạc này dây ông lục hôn sáng tư này dây chung nuôi dùn thàm tiệt nè từ ca phía bạc dọa dùn chung nuôi dùn khi ông ưu thầy hoa mươi tiệt Akisani ta dương bình đất mưu tầm mưu Prasant bà dương này dây ông bì ai kỳ riêng chiến ai kỳ riêng chiếc bất bà con rồi thì ngay Akisani bà bà chân bà dương Prasant bà kỳ chân phơ bà dương tiếng lơ sân đi sọc đây kỳ bất đàm hợp tích bà tích bà nhà sân cùng có máy cực tích kỳ chân phơ ấy kỳ bán đây đôi chứ này ai kỳ riêng tại đây gọn miên ai kỳ riêng xây gọn miên rung đàn mùi tiệt chung ưu thì hò mùi chung ưu thì hò thà ai kỳ riêng mùi tiệt chọn ai kể đến nít tệ bản nhạc rõt sắp hiền kiếm bố thì họ thầm muối đấy cũng ai về với vụ rương vị trang rõt sắp hiền ta rõt sắp hiền Campuchia miên ai kể đến bất bật có tế đi dây bì bà chạp bọn dùng lưu khơi chẳng lưu chẳng khơi kê bọc hoa dùm ai khiếm hà nâng rõt sắp hiền khả mai nâng miên tung chiên bì dù anh phong khả mai phong hà nâng bà chạp bọn nì dây bì môn chả nam bì bọn bà rõt sắp hiền khả mai ta kào ngạc đất nôm rõ bò lô gây dùm rừng chả nạp bà chi chôn Campuchia nâng miên ai kể đến thế Việt Nam cái con đẹp rạp thà quê sân thị xa nhà bằng bình mình thêm đầm bây dù có trò lại ở kế dường nguồm khả nha từng quý bà chung các bạn nha là hôn tàu ca bia bà giáo chiếc kế cắt đây có trò lại không ai tại ơi dù anh đang ai kia thế dường dường ưu thì họ thà trước nơi chụp bọn đàn miên bà nhà hà rương có rương ấy chứ mùi rù xì tăng phì nà phì nà dù dường dường được tiện mấy con chụp bọn cái nào tìm tía à nông ăn cái chết cất chết kê cái ai cái riêng bất bật con cái đang thật tiêm tiền vì bị bạ bán phong con tay cái đang thật tiêm tiền anh cho dương dương nâu ở các tiêm tiền bán tiền phơi chứ bắt miên bánh miên tiền nẹ mặt châu bài cục bài giang là bài tiêm tiền bán thế dương mình phong tiền tiền hay dương tự ổng quay nâu có nông loạt sợ phía cắt ôi kê sùa sùa à nâng ta vì miên ca bánh chạy thay dương ai cái riêng bất bật con đấy à lâu dễ biết rõ thà bị bảo và dương như ai kia đấy ta có tham gia bao ai kia đấy hay đúng không nếu bên đây kia này dưới ông bị cắt cái ở tàu chiên lật thịt rồi chiên đập tay từ rót cái prata cái cái nên cái đó là phải giải ao cái mình may mà cung cung không ai thế à lúc này Ronald Smith có prata cái tam đồng nạc ca thiết kế mình chọn phương pháp không ai đấy cái prata lúc con sai cái tam đồng nạc ca từ mấy thằng mày nè có từ mà có đôi chìm toàn từ bỏ đôi chân này có thật cái tam đồng nạc ca đồng bay ở Campuchia vươn từ rộng đường là thị bình chia tập tay đồng bay kịch to là phải ở Campuchia cái mình mang tiếp Campuchia thì càng nay là thị bình chia tập tay miền đây thật chấp bắt chỉ câu rút cái thua chỉ câu chỉ chơi chỉ mua cây đời mà một bản vấn đề còn ở thứ ba đây còn từ cà phê chân cà phê yun thà mẹ nè là nên còn ở ăn cả ba chỉ mua ăn trả chia đấy vấn đề còn tôi thì gì chỉ mua cà phê chân từ bên của thà cà phê chân thà à lâu nó chân chui khăn nè à dân ở vừa luôn ở từ chia protest mai mốc chấm rõ chỉ ăn rạ chiên tôi dân mai mốc chấm rõ chỉ ăn rạ chiên bạn dân thì dễ thành dân ai cái gì đẹp tại dân tàu bưng ai chân tàu mui thạch chân chăm chui nè vì mình làm cua luôn cơ tê à lâu nó xem được cái ai chân kia yếm chui cho nè phần nào vì miền rừng cho nên dùng chân thì dễ phần tập về liền với lấy ta dân mình chạy thả năng ai cái gì thế ai cái gì bất bạc thế đôi chân này năng ấy chỉ sát thanh là phiền chạy sát đây công bị chia cùng cam bị chia dân sọp thế ngay sát thanh là phiền chạy sát đây nên mình men đôi lúc thay sĩ phán qua tha ở bình đất mơ rương chạy sát đây như này dây tai bị rương ở tay tạ cá nhưng này dây tạng ở nó rương chạy sát đây đã hai rương khác còn lo phật thay thay đã nhưng mà chia yếm này dây tai bị rương cho năm bảy sập ấy nà tu sửa vật bảy sập phỏng đôi chứ nên anh năng hai đây mình chạy thật máy mình toàn ai chỉ đây bật bật có tê nấu cơm còn tùy các bạn duốn nấu cơm tất thì cô chân bạn đã hai vừa quay với tam ca cu viên rồi bảo kì à con lúc à cơm sọc tam bữa tư à dương cua từ miền tây về anh chừng đi tại sọc đại để sai bên đi dương ở bên thứ hai dương đừng chụp khi bên cai tiết à con lúc cơm sọc à trong xong chụp biểu liên lúc tam bữa này sẵn và sống tu khiêm bên anh đây là à con tràn lúc bạn bán sủi tràn tiết sống tu à con tràn
បាទលោកអ្នកនាងជាទីមេត្រីងាកមកតកតងជាមួយនឹងកីឡាករឬក៏កីឡាគុណខ្មែរឯនេះវិញកីឡាការនីគុណល្បុក្កតោអំពីវនីយរការគ្រប់តរឲ្យបានច្រើនពីពលរដ្ឋខ្មែរនៅឯក្រៅប្រទេសដើម្បីជួយផ្សព្វផ្សាយគុណខ្មែរមួយនេះនៅលើឆាកអន្តរជាតិកញ្ញាសំថារដ្ឋដែលជាតួអង្គសំខាន់មួយរូបនៅក្នុងខ្សែភាពយន្តឯកសាររឿងការរស់រានឡើងវិញនៃក្បាច់គុណល្បុក្កតោថាការផ្សព្វផ្សាយនិងជួយគាំទ្រក្បាច់គុណបុរាណខ្មែរនឹងជួយឲ្យពិភពលោកមើលឃើញអំពីភាពអស្ចារ្យនៃសម្បត្តិវប្បធម៌ខ្មែរនិងមោទនភាពជាតិខ្មែរវាមានសារៈសំខាន់មែនទែនដែលធ្វើឲ្យមនុស្សទូទាំងពិភពលោកបានស្គាល់ពីក្បាច់គុណល្បុក្កតោដែលមិនមែនត្រឹមតែកើតមានឡើងមានរាប់ពាន់ឆ្នាំមុនហើយហើយក៏ដូចជាចង់ប្រាប់ពិភពលោកថាក្បាច់គុណយើងនឹងបំរុងនឹងចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកហើយអ្វីដែលសំខាន់បើសិនជាបងប្អូនខ្មែរយើងបានដឹងកាន់តែច្បាស់គាត់កាន់តែគ្រប់គ្រងពីខាងក្នុងកាន់តែខ្លាំងចឹងគេអាចមើលមកថាប្រទេសជាតិមួយនេះពិតជាមានក្បាច់គុណរបស់ខ្លួនឯងមែនគ្រប់គ្នាទទួលស្គាល់ព្រោះមុននឹងចូល UNESCO ត្រូវឲ្យបានគេទទួលស្គាល់ឲ្យច្រើនចឹងហើយសំខាន់មួយទៀតចេញពីខាងក្នុងរបស់ប្រជាជនខ្មែរយើងនឹងឯងបាទខ្សែភាពយន្តឯកសាររឿងការរស់រានឡើងវិញនៃក្បាច់គុណល្បុក្កតោនេះគឺផលិតឡើងដោយជនបរទេស2អ្នកប្តីប្រពន្ធគឺអ្នកស្រីសាន់ត្រាលឺបានិងលោក Mark Boxler ដែលត្រូវប្រើពេលផលិតអស់ជាង5ឆ្នាំខ្សែភាពយន្តនេះនឹងដាក់បញ្ចាំងនៅរោងភាពយន្ត Lightbox Film Center នៅឯទីក្រុង Philadelphia នៅថ្ងៃទី9ខែវិច្ឆិកាស្អែកនេះបន្ទាប់មកនឹងយកទៅដាក់បញ្ចាំងនៅឯប្រទេសកាណាដាបលននាងជាទីមេត្រីលោកនាងទៅបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមនរ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាដូច្នេះលោកហ៊ុនសែនគាត់យកប្រជារាស្ត្រខ្មែរធ្វើជាខែលគាត់ជាមនុស្សកំសាកអាពីព្រោះយើងធ្វើអីអាក្រក់យើងត្រូវទទួលខុសត្រូវមិនត្រូវចាប់ប្រជារាស្ត្រខ្មែរធ្វើជាខែលឲ្យទទួលទណ្ឌកម្មជំនួសលោកហ៊ុនសែនហើយទណ្ឌកម្មដោយសារលោកហ៊ុនសែនតែខ្ញុំជឿថាក្នុងរយៈពេល6ខែនេះលោកហ៊ុនសែនអាចភ្ញាក់ខ្លួនអាចដឹងខ្លួនអាចកែខ្លួនកែនយោបាយអាក្រក់ដែលគាត់បានអនុវត្តប្រហែលឆ្នាំកន្លងទៅនេះដើម្បីឲ្យអន្តរជាតិគេផ្អាកការដាក់ទណ្ឌកម្មគេផ្ដល់ជំនួយឲ្យយើងជំនួយពេញលិញជំនួយគ្រប់បែបយ៉ាងទាំងអស់ដើម្បីឲ្យប្រជាពលរដ្ឋខ្មែរមានការងារធ្វើបានឡើងប្រាក់ខែហើយជំរុញឲ្យមានឧស្សាហកម្មផ្សេងៗទៀតមានការងារធ្វើថ្មីៗទៀតច្រើនទៀតមិនមែនតែការងារកាត់ដេរមួយទេបាទបាទនៅក្នុងពេលបច្ចុប្បន្ននេះឃើញដូចថាមានសន្ទុះខ្លាំងរវាងពលរដ្ឋខ្មែរគ្រប់ត្រទាំងសងខាងដូចហាក់ដូចជាមានការបញ្ចេញមតិរិះគន់គ្នាទៅវិញទៅមកខ្លាំងមែនទែនហើយនៅស្របពេលជាមួយគ្នានេះដែរឃើញមានបណ្ឌិតនៅក្នុងប្រទេសកម្ពុជាដោយលោកបណ្ឌិតឡាវមង្ហៃលោកលឺឡៃស្រេងដែលជាប្រតិចារអីហ្នឹងហើយនឹងលោកបណ្ឌិតប្រហែលលោកបណ្ឌិតមាសនីទៀតលោកបណ្ឌិតសេងសេរីលោកបណ្ឌិតប៉ាច័ន្ទរឿនហើយមានអ្នកផ្សេងផ្សេងទៀតបានសរសេរលិខិតមួយទៅព្រះមហាក្សត្រដើម្បីឲ្យព្រះអង្គមានពរាជអន្តរាគមអំពីរឿងនយោបាយស្រុកខ្មែរហ្នឹងតាំងពីមុនការបោះឆ្នោតមកប៉ុន្តែហាក់ដូចជាមិនទាន់កើតឃើញឡើងទីមួយដោយថាចង់ឲ្យមានការផ្សះផ្សាជាតិមានសន្តិភាពពិតប្រាកដការបោះឆ្នោតហ្នឹងត្រូវគេទទួលស្គាល់ជាអន្តរជាតិពិតប្រាកដអញ្ចឹងទៅហើយនេះគឺជាការសរសេរលិខិតមួយទៅអង្គព្រះមហាក្សត្រតើរឿងនេះលោកគ្រប់គ្រងយ៉ាងណាហើយលោកចង់ឃើញដោយថាបរិយាជននីតិព្រះមហាក្សត្រយ៉ាងណាថាអាចនឹងថាបរទេសមិនអាចជ្រៀតជ្រែកបានប៉ុន្តែតើផ្ទៃក្នុងកម្ពុជាអង្គព្រះមហាក្សត្រអាចមានបរិយាអន្តរាគមរឿងនឹងបានទេតើលោកយល់យ៉ាងម៉េចយ៉ាងណាហើយគ្រប់គ្រងយ៉ាងណាដែរបាទខ្ញុំគ្រប់គ្រងការព្រួយផ្ដើមគំនិតបំណងល្អចង់ឲ្យព្រះមហាក្សត្រលោកធ្វើព្រះរាជអន្តរាគមជួយស្ដារលទ្ធិប្រជាធិបតេយ្យការពារសិទ្ធិមនុស្សសិទ្ធិទូទៅសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋគឺខ្ញុំគ្រប់គ្រងក្រំតែខ្ញុំមានការបារម្ភបន្តិចពីព្រោះខ្ញុំឃើញថាលោកហ៊ុនសែនបានចាប់ព្រះមហាក្សត្រធ្វើជាចំណាប់ខ្មាំងគឺលោកហ៊ុនសែនណាក្នុងកដាប់ដៃគាត់រស់នៅលើទឹកដីប្រទេសកម្ពុជាមិនថាស្ដេចមិនថារាជគឺលោកហ៊ុនសែនចាប់ធ្វើចំណាប់ខ្មាំងរបស់គាត់អញ្ចឹងហើយបានខ្ញុំហ៊ាននិយាយអះអាងថាព្រះមហាក្សត្រសពថ្ងៃជាចំណាប់ខ្មាំងរបស់លោកហ៊ុនសែន
บุรุษคนสั้นจังพลังเขยมทักเขยมมืองีประมาคสัตว์ปีพวกเขยมดีเจกาปิดทารุคนสั้นจับประมาคสัตว์เพื่อจำหนักขมังพลังเขยมจะเฮียนพลังดอยเขยมเลือกลางทารุคนสั้นจับประมาคสัตว์เพื่อจำหนักขมังกีพลังเขยมทักเขยมนังบานเจ้าทาลิขิตประมาคสัตว์มวยนู่ดักการบริชัยข้อก่อนพลังทักเขยมมืองีประมาคสัตว์แต่ได้ลุคนสั้นจับประมาคสัตว์เพื่อจำหนักขมังอันนั่นคือรถแต่มืองี้ประมาคสัตว์อย่างทุนเทอจิตีบอมพอดเขียมชื่อท่าอาศัยเรือปจีเรียกแม่สมอ้อยปจีเรียกแม่อัดตรำบนติเกตนี่คือยื่นเตรียมขลุ่นยื่นสกัดปีบ้ามวยระยะเปลดามไปดอสไรปัญหาในโยบายคือดอสไรจีเรียงระหดปีพวกเบยื่นตกหลุดคนแสนเอากวาดปลาอ่ำนักประกาศโดยสับไทยจมงื้อคือวิบัตนโยบายในสระขมายนี่คือเป็นเนรามรายยั่วยื่นหนึ่งปีบ้ายื่นหนึ่งวิจารณียั่วโดยเจียดับเบิลดับเบิลบ่ได้เวียห้าวเบียดเบียนตุ๊กขนมนั้นเบื่อยื่นเหมือนทั่วไอเจ้คือดับเบิลนั้นทั่วยื่นชื่อยั่วใต้เบื่อยื่นเฮียนเวียบ่หนึ่งยื่นบันจังตุ๊กทางหลวงคนสายโดยเจียตุ๊กยื่นเถิดบันจังตุ๊กคนสายหนึ่งจังเต้เต้นั้นดับเบิลยื่นหนึ่งเจียสัสบายเจียเรียกขมายหนึ่งบานศกให้ไปเตะยื่นหนึ่งบานสกอลในเพียบรุ่งเรื่องคนท้ายเวียนมันอายบานมาเพลียมงี้งี้มวยถึงไปเจ้ตัวแต่ยืงตรำต่างอักเนียยืงอัดมุดอักเนียยืงต่อสู้ต่างอักเนียสกจัดปีบ้ามวยระยะเป็นคล้ายดำไปเอาขมายบานสบายสบายรุ่งเรื่องยู่อังว่างต่อแต่หมกบ่าในขนมเป็ดได้มีนลิขิตอย่างโดยเฉพาะจังมีในท่าลูกบานแต่ตัวโดยท่าการจุนดับนังนังได้หรือก็เหมือนเคยต่อแต่ซ้อหรือก็อย่างนั้นลิขิตระบอกลูกบันดัดพายเจพรำเนี่ยให้นังรวมแตงลูกหรือลายเสงได้พญาจุนแปรมหักสัตว์ดังนี้ครวญเข้มกับบ้านสอดเซลิขิตทวายแปรมหักสัตว์ได้เป็นที่อัดมีนจำลายอัดมีนปฏิกรรมให้เข้มยลโลกยลแปรมหักสัตว์แปรมหักสัตว์นั่นคือทัดกรามกาเกียบสังกัดระบอกหุ่นแสนจึงจำให้หุ่นแสนกอดสำลัดพระมหากษัตริย์กวาดทากวาดหนึ่งรุมเลี้ยระบอบริจีนิยมกวาดหนึ่งประกาศระบอบสาธารณรัฐคือกวาดต่ำเละสลัดกวาดล้างจังล้างเธอประเทศนี้แต่ประเทศกลุ่นไอ้นั่งในทั่วเอาสลัดให้ไปพวกปองลูกมันจังบัดมองรีบาลังไอ้จังเอาประเทศยังแหละซาระบอบริจีนิยมปัญไตระบอบปริจินิยมเป็นนี่เหมือนแม้นโดยระบอบปริจินิยมโมเน่สำหรับกระทรวงดำเสียนุโลกตายตายทั่วกาบายใจบายใจระเวียงปริจินาจักรตีมวยคือสมัยสังคมเรียนนิยมหายไปชีปริจินาจักรตีปีคือสมัยหุ่นซ่านปริจินาจักรตีปีนั่นคือข้อเหนียชง่ายนะปีปริจินาจักรตีมวยการสมัยสังคมเรียนนิยมปริจินาจักรตีปีนี่คือประมาคสัตว์ลุกทึ่งสไลด์แมนปัญญาเดมิเอนอำนาจโดยสตั๊กปีมลเจียงสตั๊กปีมลเจ็ดคือลูกคนสายกัดจังริมเลี้ยระบอบริจินิยมกัดจังริมตำริมเลี้ยริบาลังใต้มาดองคือกัดไอทัวไอบานตามจัดจังไอบานยึงเทรดยุลทางสถานการณ์นี้เปรียมักสัตว์ปะองมันไอทัวไอบานฉลาดเทคืออาศัยหรือยึงสมออยไปเจริญทำไมรวบรวมเคลียยึงเตรียมยึงเตรียมต่อสู้จมูกเคลียยึงสกจัดปีบ้าอัดหมดบันทึกหายไปนุกทำไมในอันนี้สมบคือยื่นจิตขมายแต่ออกเนี่ยยื่นจิตมหากรุษาขมายแต่มวยหายขมายเนื้อเอ็นนี้สมบัติได้คือเมียนตัวนี้ที่สำคัญนะยื่นดังทาขมายเนื้อเลือดตึกในประเทศกัมพูชีลูกรองกาเก็บสังกัดไทยคลายเกจับดักกุกกี่ลวดสำลับเกบอมพัดบอมไพ่ครบแบบอย่างโดยใช้ขมายยื่นในขนมประเทศเป็นนี่ขมยุลธาเหมือนตอนเฮียนเงือบโชยจำเสียงแง่มาดอปีลบิลี่อ่อมน้อยพ่อสมยื่นเงือบโชยเป็นขนมกาเรียบจำสถานการเชื่อนตะกาตะรกาปลักโดนี้คือขมายเนื้อเอ็นนี้สมมติเตยตาเงือบชอมุนกีเตยตาต่อวาของมุนกีเตยตาเฮียนจังมกทเวสกรรมแบบเพียบครบแบบอย่างทเวปัตตกรรมทเวยังเคยเนี่ยขมายเนื้อเอ็นนี้สมมติแล้วครบตุ้ดีเหมือนแมนตาบารังเหมือนแมนสหรัฐอเมริกาหรือกันนาดาออสเตรเลียญี่ปุ่นเกาหลีคือเนื้อกระไรน่ามีขมายวัตถุมีขมายคือขมายเงือบชอต่อวาปีพรุ่งยื่นในอินเดียสมมติยื่นอัดขนาดคนสารเนี่ยคนสารมันอาจมาจับยื่นดักกุกมันอาจกลุ่มเรียมกลุ่มไฮยื่นตัวเจ้าคนสารบานบังคับเปียขนาดถ้าแต่ไวยื่นเราพระเจ้าเป็นดีแบบนั้นคือคนสารล้วนไอ้หนึ่งเมียนปัญหาปีพศสองปีนี้เมียนนั้นได้แต่ไวไปเชื่อประรัตเราพระเจ้าด้วยกลุ่มเรียมกลุ่มไฮโดยทุนในสกมาเด
ដូច្នេះយើងអត់មានរឿងខ្លាចហ៊ុនសែនទេនៅលើទឹកដីដែលមានសេរីភាពដូចនៅប្រទេសដែលកាន់អធិបតេយ្យប្រតៃពិតប្រកបហើយម្យ៉ាងទៀតយើងអត់ត្រូវការលក់ខ្លួនឲ្យហ៊ុនសែនទេយើងនៅឥណីសមុទ្រយើងមានជីវភាពសមរម្យយើងមានប្រាក់ចំណូលយើងរស់បានយ៉ាងធូរយើងមិនត្រូវការទៅសុំអំណោយពីហ៊ុនសែនទៅសុំការងារពីហ៊ុនសែនហើយយើងជួលប្រជាពលរដ្ឋខ្មែរលោកពិបាករស់ផងលោកភ័យខ្លាចផងតែយើងនៅឥណ្ឌីសមុទ្រយើងអត់ពិបាករស់ទេយើងរស់យ៉ាងស្រួលហើយយើងអត់មានការភ័យខ្លាចដូច្នេះយើងត្រូវតែចេញមុខធ្វើសកម្មភាពគ្រប់បែបយ៉ាងទាំងអស់សកម្មភាពខ្លះយើងធ្វើជាសាធារណៈប៉ុន្តែសកម្មភាពខ្លះយើងធ្វើពីក្រោយយើងហៅថាក្រោយវាំងននចោះមិនចាំបាច់ចេញមុខអីច្រើនទេប៉ុន្តែជាទីបញ្ចប់គួបផ្សំគ្នាទៅសកម្មភាពទាំងអស់ដែលយើងកំពុងតែដឹកនាំនោះសកម្មភាពនោះនឹងនាំមកនៅការផ្លាស់ប្ដូរពេលនោះខ្ញុំនឹងសូមអំពាវនាវឲ្យបងប្អូនពេលណាងើបយើងងើបប៉ុន្តែសូមរង់ចាំសញ្ញាយើងសិនទាំងកងកម្លាំងប្រដាប់អាវុធអីទាំងអស់ពេលណាយើងងើបយើងងើបហើយខ្ញុំសូមអំពាវនាវដល់កងកម្លាំងប្រដាប់អាវុធសូមបងប្អូនទាហានពលទាហាននាយទាហានគឺកុំបាញ់សម្លាប់ប្រជាពលរដ្ឋស្លូតត្រង់ពេលប្រជាពលរដ្ឋងើបឈរជាពិសេសកម្មកកពេលរោងចក្របិទអីកម្មកកមានន័យថាងើបឈរនឹងងើបដើម្បីនឹងតវ៉ាបាតកម្មទេមិនមែនជាផ្ដួលរំលំមិនមែនអហិង្សាអីទេហ៊ុនសែនក៏ចង់ថាម៉េចថាទៅប៉ុន្តែបាតកម្មដូចយើងឃើញនៅក្នុងពិភពលោកដែលជំរុញឲ្យអ្នកដឹកនាំជនផ្ដាច់ការចុះចេញពីតំណែងតែលោកហ៊ុនសែនគាត់រំពឹងលើកងកម្លាំងប្រដាប់អាវុធតែកងកម្លាំងប្រដាប់អាវុធហ្នឹងគឺជាខ្មែរឈាមខ្មែរដូច្នេះមិនត្រូវបាញ់សម្លាប់ខ្មែរគ្នាឯងទេសូមបងប្អូនទាហានប៉ូលីសអីទាំងអស់ហ្នឹងកុំស្ដាប់បញ្ជាពួកជនផ្ដាច់ការមិនត្រឹមតែជនផ្ដាច់ការទេជនក្បត់ជាទៀតឥឡូវឃើញឯងនាំយួននាំចិនចូលមកពេញទឹកពេញដីស្រុកខ្មែរធ្វើឲ្យខ្មែរបាត់បង់ដីធ្លីបាត់បង់ផ្ទះសម្បែងបាត់បង់ការងារបាត់បង់ជីវភាពបំផ្លាញអនាគតប្រទេសជាតិយើងនឹងហើយហៅថាជនក្បត់ជាតិដូច្នេះសូមកងកម្លាំងប្រដាប់អាវុធកុំស្ដាប់បញ្ជាជនក្បត់ជាតិសូមកុំឈរខាងជនក្បត់ជាតិសូមឈរខាងប្រជារាស្ត្រខ្មែរកុំទៅបាញ់សម្លាប់ប្រជារាស្ត្រខ្មែរតាមបញ្ជាជនក្បត់ជាតិតែសូមការពារប្រជារាស្ត្រខ្មែរវិញឲ្យប្រជារាស្ត្រខ្មែរមានសិទ្ធិតវ៉ាធ្វើបាតកម្មធ្វើការតវ៉ាគ្រប់បែបយ៉ាងដោយសន្តិវិធីដើម្បីជំរុញឲ្យជនផ្ដាច់ការចុះចេញពីតំណែងនឹងហើយដែលហៅថាការផ្លាស់ប្ដូរដែលយើងចង់បានទាំងអស់គ្នាបាទលោកនៅក្នុងបរិបទនយោបាយសពថ្ងៃហើយប្រហែលថ្ងៃមុនដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបំពេញទស្សនកិច្ចនៅក្នុងប្រទេសទួរគីលោកបានមានប្រសាសន៍ថាមានការតាក់ទងជាមួយនឹងលោកនាយករដ្ឋមន្ត្រីពីគណៈបកជំទាស់មិនដឹងថាលោកសំរងស៊ីឬក៏លោកកឹមសុខាឬក៏អ្នកណាមួយតើមានការឈួងចាប់ដើម្បីទៅជ័យគ្នាពីរឿងនយោបាយសាសងគ្នាឬក៏ចរចាគ្នាក្រៅឆាកដើម្បីនឹងឈានទៅរកដំណោះស្រាយមួយដោយនាយករដ្ឋមន្ត្រីបានបញ្ជាក់អញ្ចឹងពីលោកផ្ទាល់ទេឬក៏យ៉ាងណាខ្ញុំសូមបដិសេធទាំងស្រុងលោកហ៊ុនសែនគាត់កំពុងតែភ័យស្លន់ស្លោគាត់ប្រឌិតរឿងថាខ្ញុំបានទៅអ្នកតំណងប៉ុនប៉ងទៅអ្នកតំណងគាត់អត់សោះខ្ញុំជឿថាពេលនេះមិនចាំបាច់ទៅចែកជាមួយហ៊ុនសែនទេអត់បានការទេឲ្យលោកហ៊ុនសែនទៅជជែកជាមួយអន្តរជាតិទៅឲ្យគាត់ទៅតតាំងជាមួយអន្តរជាតិទៅឲ្យអន្តរជាតិសំពងគាត់ទៅអន្តរជាតិសំពងគាត់បានគាត់យល់ថាគាត់ត្រូវកែខ្លួនប៉ិនបើមកនិយាយតែជាមួយគណៈបកសង្គ្រោះជាតិជាមួយសំរងស៊ីជាមួយគឹមសុខាហ្នឹងគាត់អត់មានអ្វីភ័យខ្លាចខ្លួនគាត់ទេពីព្រោះគាត់ចង់ចាប់គឹមសុខាដាក់គុកគាត់ចាប់គាត់ចង់លួចចាប់សំរងស៊ីថាចង់ចាប់ខ្ញុំថានៅក្រៅប្រទេសហ្នឹងគាត់នឹងបញ្ជូនភ្នាក់ងារសម្ងាត់ឲ្យមកចាប់ខ្ញុំនៅលើទឹកដីប្រទេសបារាំងទឹកដីប្រទេសណាមួយទៀតក្រៅពីប្រទេសកម្ពុជាអត់ផ្លូវទេពីព្រោះឥឡូវនេះគេតាមដានហើយទង្វើហ៊ុនសែនទាំងអស់មួយប៉ុនប៉ងចង់ចាប់ខ្ញុំចង់សម្លាប់ខ្ញុំនៅលើទឹកដីប្រទេសបារាំងនេះអត់ផ្លូវទេហ៊ុនសែនឯងទេដែលត្រូវគេចាប់យកទៅប្រឈមមុខនៅតុលាការអន្តរជាតិក្នុងពេលឆាប់ឆាប់ខាងមុខនេះបាទបាទប្រិមិត្តនេះជាកិច្ចសម្ភាររវាងខ្ញុំបាទសុកខេមរានិងលោកប៉ុយរិស័យនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងជាមួយនឹងលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបាទហើយប្រិមិត្តសូមជួយ like ជួយ share អំពីកិច្ចសម្ភារនេះបាទនៅពេលនេះអាកាសធាតុរៀងត្រជាក់បន្តិចបាទនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងប៉ុន្តែដូចថាមានកម្ដៅថ្ងៃខ្លះដែររះឡើងម្ដងម្កាលបាំងពពកបាទលោកសំរងស៊ីខ្ញុំចង់ជំរាបសួរបន្តទៅទៀតអំពីបញ្ហាតាក់ទងទៅនឹងដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឃើញថាប្រមាណរយៈកន្លងមក
ดูจะมีเวทีการอันตรายจิตทมๆหายมีการตัดตัวสกอลรัฐบาลนั่งหรือก็ยังนะคุณมันอาจเห็นยัยดอลบานได้ปัจจัยจีเพลตุสมีการจึงรัฐบาลปฏิกรรมปิจิผมกดน้องนั่งตือกิจประชุมองค์การสหประชาชาติเลือกที่จัดสบายในครองตีกรงนิวยอร์กประเทศอเมริกาให้รวยกรอยเมาส์มีการจึงมวยเทียนในตีกรงบรูเซลให้นั่งตีกรงสนามนี้จีเวทีการทมๆพิภพโลกมีประเทศเชียงมรอยกาสับโจรวมเชียงมรอยหกสับโจรวมจังตอนนี้คือเจียกาตัวตู้สกอลหรือกบเพียบสลบแบบริรถาปิบาทำไมการจังปีกาบอชนาวได้ข้างกระนับปะสังครูเชียดก็ได้หรือก็โลกก็ได้กลมปงตายจำตัวนั่งหรือก็ยานามีนกาบอสไรปีโลกคนสายขลุ่นไอปีรถาปิบาคอกฉบับระบักกวัดกวัดเคยอันตรายเชียดดักตอนนักกรรมกวัดผีกวัดส้มชูบกีดำใบตือประจบประโจประเขื่อนนะชื่อก็ได้ประกอบชาตะคำจังเตอร์กวัดเถื่อกระกวัดมันผอมกายคล้วนกายกวัดตือส้มองวอกีท่าส้มกลมตักตอนกำลือระบอบกวัดหายกวัดบรรจุนเอาไดกูปนแบบมัดแผลกวัดเนี่ยเถื่อกายจะมวยกวัดนั้นตือประจบประโจอันตรายจิตกวัดส้มชูบกีส้มชูบกีกีมันปัดในสายด้วยกีท่าคือจังโรคดมนาสไรช่วยจูนประเทศกัมพูชาคือพร้อมตัดตัวกวาดเราคือตัดตัวกวาดกวาดเบาสายจากคือตัดตัวสกอลเพื่อตัดตัวก่อนตัดตัวจิกากัวซ้ำให้ตัดตัวสกอลระบบคนสร้างมีข้อขี้จะให้มันกวาดตายแต่เพิ่มประเทศเดียวแต่คือตัดตัวกวาดก็ทักคือตัดตัวสกอลระบบกวาดสมทุกการบังใจดักเพื่อตัดตัวให้ตัดตัวสกอลนั่นเป็นข้อขี้บ้านบ่าบ้านเชียงในขนมสถานเพียบโดยสอบทั้งไงนี่เฮียเพียกีนโยบายแต่งสองครั้งมันเมียนดำนอสไลจมุกนี้ตาเรื่องนี้อาจทางนังเมียนปัญหาติดต่อปฏิกรรมปฏิกันเฉลยเต๋อเฮียรุ่ยเตอในเปย์บอชนาทชนำปีปวนมาภัยปีมาภัยใบขังหมกน้องตาหนึ่งอาจเรียบจอมประคุณประเชิงขณียานาเต้นับไปจังเมียนจำดาวชนามปีปอนแบบไพ่พี่แบบไพ่ใบเต้ปีปอนรับผมบุญนั่งหนึ่งเมียนกาปลักดูให้ยื่นหนึ่งจุ่มรุ่งเอาเมียนกาปลักดูให้อันตรายจิตหนึ่งเมียนกาจุ่มรุ่งเกมเหมือนแม่นในสเงียมเอาใดแต่ตัวยกแต่ตัวสควอลระบบข้อฉบับระบบคนซาเน่ปีพุทธตั้งปีรมเลี่ยขณะปะสังโรจิตจับลูกกำสขาดักกอันนั้นโดยเจี๊ยสำลับละทิปเจตปไตยหายยังเคยรับจากพี่อะไรนั่นขอให้ปีกาบอชนาทคลายคลายปะแต่มุ่ยคณะปะดุคนสายนั่งกรุบกรองรัฐสภามาร้อยเพียร้อยมาร้อยมาภัยพรำการเอเลือมาร้อยมาภัยพรำมันนั่งระบบคอมมิวนิสต์กิจปลอมเปลี่ยนที่กรงปารีบานบันเจาะให้บานดำเรื่อเอาไปตีกัมพูชีบอบบังเจ้าระบบระเบียบคอมมิวนิสต์ปะแต่มวยแล้วเคยทารุคนสายเวิร์ตลอปเตอร์ระบบคอมมิวนิสต์ปะแต่มวยที่อัตตุลสควอลที่อัตตุลยอกเต้ที่อัตตุลบานเต้จะให้บานแต่อันตรายจิตอย่างปจีเรียกมายังเตื้อสหการขณีดำไม่ยอมมีการพลัดพลอยในชั้นน้ำปีกวันผมบุญในชั้นน้ำปีกวันดับผมบุญคำบอกได้อย่างอยู่บ่าในขนมประเทศขนมดับบ้อนก็มีปัญหาเสดียงขณีโดยกัมพูชีสถานเพียบปัจจุบันหรือก็ทุ่งเงาเชียงได้ปัจจัยเคยมีตำแหน่งตำแหน่งจมวยนั่งสะกุมอันตรายจิตนั่งหาดูจีนในทอมดาจังเดาตาลูกดำปึงยังไม่ติดดอออันตรายจิตอาจหนึ่งเมียนวิธีในการดอกกัมพูชีการในประเทศกัมพูชีเปรียบเทียบตัวหนึ่งการในประเทศจิตแข็งหรือจวบประเทศกัมพูชีโดยเฉพาะประเทศภูมิประเทศไทยกิจการประเทศภูมิประเทศไทยก็อดเมียนดัชที่ประเทศตะปไต้ปิงลิงได้ให้ได้ไว้บันอันตรายจิตมันช่วยจมรุ่งเอาเมียนกาโดยท่าแปรปรวนในประเทศภูมิพองในประเทศไทยพองเมียนดัชที่ประเทศตะปไต้ปิงลิงพองได้ตื้อข้อขี้วิปรประเทศกัมพูชีข้อปีภูมิข้อปีไทยอิสานาที่มวยยืนเมียนกันพรมเพียงตีกรงปารีสในปีกัมพูชีประเทศภูมิอันเมียนกันพรมเพียงแบบหนึ่งเต้ประเทศไทยอันเมียนกันพรมเพียงแบบหนึ่งเต้กันพรมเพียงตีกรงปารีสในปีกัมพูชีการจัดการค่าชั่งบุพการบริการสมุทรเชียงบ้านใหญ่ใหม่ๆคือเดิมเรื่องเอาประเทศกัมพูชีดาวตามพลอยละที่ประเทศตะปันไตเอาเมียนระบอบประชาธิปไตยเสรีเปียหุปะแล้วประชาธิปไตยกับไลน่าบุคคลสารบันสำหรับประชาธิปไตยจะให้เสรีกับไลน่าบุยงบัดบังเสรีเพียบระบอบยังเอาให้ใครปะหุปะกับไลน่าบุคคลสารกวาดดักรองประเทศตามระบอบปะ
តែមួយបហុនឹងពហុនឹងគឺវាច្រើនណាស់ហើយបើបតែមួយដឹកនាំប្រទេសអានឹងជាការស្ទើរតែសម្លាប់កិច្ចព្រមព្រៀងទីក្រុងប៉ារីតែគេមិនអោយលោកហ៊ុនសែនសម្លាប់កិច្ចព្រមព្រៀងទីក្រុងប៉ារីទេកិច្ចព្រមព្រៀងទីក្រុងប៉ារីជាសន្ធិសញ្ញាអន្តរជាតិដែលតម្រូវឲ្យប្រទេសនីមួយៗបំពេញកាតព្វកិច្ចរបស់ខ្លួនមិនមែនគ្រាន់តែជាសិទ្ធឲ្យសហគមន៍អន្តរជាតិមកជួយប្រទេសកម្ពុជាទេគឺជាកាតព្វកិច្ចសហគមន៍អន្តរជាតិត្រូវតែមកជួយប្រទេសកម្ពុជានឹងជាលក្ខណៈពិសេសទីមួយលក្ខណៈពិសេសទី2គឺប្រទេសកម្ពុជាត្រូវការជំនួយអន្តរជាតិដាច់ខាតដោយសារលោកហ៊ុនសែនគាត់គ្រប់គ្រងសេដ្ឋកិច្ចមិនល្អគាត់បំផ្លាញសេដ្ឋកិច្ចប្រទេសកម្ពុជាយើងត្រូវតែធ្វើជាអ្នកសុំទានយើងត្រូវតែយាដៃសុំទានពីគេតែដូចយើងដើរទៅសុំទានពីគេគេក៏មានឥទ្ធិពលណែនាំយើងខ្លះដែរមិនមែនទទួលទានបានទានពីគេគេដាក់ទានឲ្យធ្វើអីស្រាក់ចិត្តទេអញ្ចឹងហើយបានកត្តាពីរនេះទី1កិច្ចព្រមព្រៀងទីក្រុងប៉ារីទី2យើងត្រូវការជំនួយពីអន្តរជាតិជំនួយពីលោកសេរីដើម្បីរស់យើងរងដូចថារងសម្ពាធពីលោកសេរីយើងត្រូវតែស្ដាប់គេខ្លះគឺមិនយ៉ាងដូចនេះទេយើងនៅមានគឺហ៊ុនសែននឹងមានបញ្ហាធ្ងន់ធ្ងរខ្លួនឯងហើយបាទលោកធានសមស៊ីបើសិនជាមើលពីបប័តនយោបាយសប្តាហ៍ថ្ងៃឃើញថាអាចនឹងមានការបកស្រាយមួយបែបថាមានសន្តិភាពរួចទៅហើយហើយបញ្ហាប្រជាធិបតេយ្យក៏ចេញពីការបោះឆ្នោតទៅហើយដែរហើយពហុបកក៏ឃើញមានបក20ចូលរួមហើយគេថារឿងនេះប្រជាពលរដ្ឋបោះឆ្នោតឲ្យគណៈបកណាគឺគណៈបកនោះនឹងដឹកនាំប្រទេសហើយហើយឥឡូវរាជរដ្ឋាភិបាលថ្មីកើតចេញមកហើយអញ្ចឹងតើលោកទទួលស្គាល់យ៉ាងម៉េចគេអត់មានបកស្រាយអញ្ចឹងតតអសោះសន្តិភាពនៅប្រទេសកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនជាសន្តិភាពភ្នូលខ្មោចយើងទៅមើលមកភ្នូលខ្មោចស្ងាត់ល្អសន្តិភាពល្អនៅតាមភ្នូលខ្មោចប៉ុន្តែប្រជាពលរដ្ឋស្លាប់ឬមិនស្លាប់រាងកាយទេស្ទើរតែស្លាប់ផ្លូវចិត្តគឺរួញគឺខ្លាចគឺអត់ហ៊ាននិយាយអីហ៊ុនសែនជិះជាន់តាមចិត្តគេប្លន់ដីគេប្លន់ផ្ទះគេបំផ្លាញព្រៃឈើគេជីកជន់យើងស្ងាត់យើងរួញអត់ឮសូរប្រជាពលរដ្ឋយំអត់ឮសូរប្រជាពលរដ្ឋស្រែកនឹកស្មានថានឹងសន្តិភាពមិនមែនទេសន្តិភាពគឺសន្តិភាពរាងកាយផងសន្តិភាពផ្លូវចិត្តផងហើយគេហៅថាសន្តិសុខសន្តិសុខនោះសន្តិសុខរបៀបជាសកលណាជាសកលគេដាក់ចង្វាក់គេដាក់ខ្នោះគេអត់ឲ្យធ្វើអីគេចង់វត្តអីយើងធ្វើអីអត់កើតដឹងចឹងវាអត់មានការបះបោលដោយសារយើងខ្លាចតែជាទាសករបស់ហ៊ុនសែនអញ្ចឹងយើងអត់ត្រូវការទេសន្តិភាពបែបហ៊ុនសែនសន្តិសុខបែបហ៊ុនសែនយើងអត់ត្រូវការទេហើយទី2ការបោះឆ្នោតនេះលើកឡើងថាការបោះឆ្នោតបានធ្វើទៅហើយប៉ុន្តែការបោះឆ្នោតคล้ายคล้ายអង្គការសហគមន៍ជាតិបានបញ្ជាក់យ៉ាងច្បាស់ថាការបោះឆ្នោតណាដែលមិនមានការចូលរួមពីគណៈបកប្រឆាំងគណៈបកប្រឆាំងធំតែមួយដែលយើងស្គាល់នៅប្រទេសកម្ពុជាគឺគណៈបក្សសង្គ្រោះជាតិបើអត់មានគណៈបក្សសង្គ្រោះជាតិចូលរួមទេគេថាការបោះឆ្នោតនោះអត់ស្របច្បាប់ទេមិនអាចយកជាបានការទេដូច្នេះអរដ្ឋសភាដែលចេញមកពីការបោះឆ្នោតបែបហ្នឹងក៏មិនអាចយកជាការបានហើយអរដ្ឋភិបាលដែលចេញមកពីរដ្ឋសភាបែបហ្នឹងក៏មិនអាចយកជាការបានអញ្ចឹងហើយបានអត់មានអ្នកណាទទួលស្គាល់ទេបើយើងយកគោលការណ៍លទ្ធិប្រជាធិបតេយ្យយកមកធ្វើជាមូលដ្ឋានក្នុងការពិភាក្សាអត់មានអ្នកណាទទួលយកបានទេដូចថាគណៈបក20ដែលថាគណៈបក19ក្រៅពីគណៈបកប្រជាជនកម្ពុជាដែលលោកហ៊ុនសែនគាត់ជំរុញឲ្យចូលរួមក្នុងការបោះឆ្នោតតើបានទទួលកៅអីប្រមាណ0មានន័យថាប្រជារាស្ត្រគេអត់ទុកចិត្តទេมันអាចគណៈបកណាមកជំនួសគណៈបកសង្គ្រោះជាតិបានទេនេះជាល្បិចលោកហ៊ុនសែនគាត់រំលាយគណៈបកសង្គ្រោះជាតិព្រោះទៅគាត់ចង់បង្កើតគណៈបកតូចៗថាឥឡូវគណៈបកតូចៗនោះមកជំនួសគណៈបកសង្គ្រោះជាតិតែប្រជារាស្ត្រខ្មែរបានផ្ទះកំភ្លៀងហ៊ុនសែនថាខំមកបំពួលប្រជារាស្ត្រឲ្យទៅបោះឆ្នោតឲ្យគណៈបកតូចៗមកជំនួសគណៈបកសង្គ្រោះជាតិអត់ផ្លូវទេប្រជារាស្ត្រគឺស្រឡាញ់គ្រប់គ្រងតែគណៈបកសង្គ្រោះជាតិមួយគត់អញ្ចឹងហើយដល់ហ៊ុនសែនគាត់ប្លន់កៅអីពីគណៈបក្សសង្គ្រោះជាតិគាត់ប្លន់គេឃើញថានៅតែប្លន់ពីពួកអត់មានគណៈបក្សតូចតូចណាមកប្លន់ជាមួយហ៊ុនសែនមិនអាចប្លន់បានទេអញ្ចឹងហើយបានការបោះឆ្នោតនេះក៏អត់មាននរណាទទួលស្គាល់រដ្ឋសភាសប្តាហ៍ក៏អត់មាននរណាទទួលស្គាល់រដ្ឋាភិបាលសប្តាហ៍ក៏អត់មាននរណាទទួលស្គាល់បាទប៉ុន្តែនៅស្ថានទូតបរទេសឬក៏បរទេសអន្តរជាតិនៅតែធ្វើការជាមួយតើនឹងបកស្រាយយ៉ាងម៉េចទៅមុខទៀតទៅគេធ្វើការដោយសារគេអាណិតប្រទេសកម្ពុជាគេមិនអាចផាត់ប្រជារាស្ត្រកម្ពុជាគេមិនអាចដកផែនទីប្រទេសកម្ពុជាពីផែនទីពិភពលោកទេត្រូវតែមានតំណែងជួយជាតំណែងនេះជាចៅក៏ជាតំណែងបណ្ដោះអាសន្នដែរ
แต่กี่รุงจ้ำกี่รุงจ้ำดำนางสลับฉบับดำนางได้ไปเชียร์เชื่อเรื่องได้คลุ้นโลกเชื่อเรื่องตามระยะกาบอชนาทตรมเตยเสรียุติทวารเปิดประกาศจะง่ายบานตัวเชียร์มันต้นเมียงกาพลับโดถนัดดังนอมเหนื่อยก็กับเมียงกาจุ่มรุ่งเรียบจ้ำเอาคณะปะสองตัวเชียร์ดำนากาหลังวิ่งเอาเมียงกาบอชนาทหลังวิ่งได้เมียงกาโจร่วมปีคณะปะสองตัวเชียร์เป็นนู่บานหาทากาบอชนาทตรมเตยเป็นนู่ยืนไอ้เมียนรัฐสภีตรมตรึงให้เป็นนู่ไอ้ยืนเมียนรัฐบาลตรมตรึงสอบสอบได้หรือใช้การเงียดยืนทัวนึงตกเอาคนสายกัดบรรทออการเงียกัดมวยเรียเป็นบรรทออสันแต่กรองกาติเตียนคือปฏิกรรมปฏิยังกรองกาดักนอมบอลลูคนสายนี่คือยืนช่วยมันเจอละอ่อนเทปันตัดเชียงบานปราบตัวอันตรายจิตถ้ามันแม่นปฏิยังขมายอันไปเจียดขมายเท่าเทียบได้เมดักนอมยังสับไทยหรือคนซานได้ได้อันได้เท่าเทียบได้เพื่อเอาไปเจียยังบัดบองกิตติยุแต่ไปเจียดขมายลูกหนึ่งเลี้ยงกิตติยุหรือว่าลูกสตาร์กิตติยุหรือว่ายังต่ออักเนียเป็นนะได้ยังรุมดะประเทศกัมพูชาปีกระยำคนซานจีจนประกาศจีจนกบฏจีจังเมียนในทากาบอชนาทมุ่ยอาจหนึ่งรุมปึงทาหนึ่งการลังเวงไฮกันนับปะสังกูจีในใจหลวงพ่อท่านอาจหนังเมียนวัดเมียนลางเวงปีพัวหากดูจะไปจ้าแต่หนังดูทากาอัธนาติบายหรือเปล่าในยุโรปมันใจกระลองเมาทามันอาจหนังการเมียนต่อแต่สองจังหลับตะเพียบหนังเวตเตอร์จีอย่างนั้นคนสั้นอัธนาติบายตามคนสั้นถ้าเขยิมสามแรงสีเขยิมอัธนาติบายตามสามแรงสีหรือไอ้ถ้าเขยิมแต่อัธนาติบายตามคนสั้นตามจนประกาศจนกบฏจีខ្ញុំមានឧត្តមគតិរបស់ខ្ញុំខ្ញុំមានគុណតម្លៃរបស់ខ្ញុំខ្ញុំមានគោលការណ៍របស់ខ្ញុំខ្ញុំមានជំហររបស់ខ្ញុំខ្ញុំត្រូវតែបកស្រាយស្ថានភាពឈរលើគោលការណ៍ប្រជាធិបតេយ្យហើយគោលការណ៍ការគោរពសិទ្ធិមនុស្សបាទនៅក្នុងពេលនេះគឺថាសន្ធិសញ្ញាកិច្ចព្រមព្រៀងទីក្រុងប៉ារីស27ឆ្នាំហើយមានការដែលតវ៉ាកន្លងមកមានជាញាត់មានជាបាតកម្មនៅថ្ងៃនេះក៏អាចនឹងមានបាតកម្មនៅក្នុងទីក្រុងប៉ារីសនេះតទៅទៀតប៉ុន្តែនៅក្នុងនោះចង់ទាមទារឲ្យមានការកោះប្រជុំឡើងវិញឆាប់ឆាប់ទេហើយអាចនឹងលោកគិតថាដំណោះស្រាយយ៉ាងណាដែលសហប្រធានកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងដែលមានបារាំងហើយនឹងឥណ្ឌូនេស៊ីនឹងអាចធ្វើបាននៅពេលនេះខ្ញុំសូមរំលឹកចំណុចសំខាន់ចំពោះស្ថានភាពបច្ចុប្បន្ននេះរបស់កិច្ចព្រមព្រៀងទីក្រុងប៉ារីសចំណុចសំខាន់កិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺទី1តម្រូវឲ្យមានការបោះឆ្នោតសេរីយុត្តិធម៌ពិតប្រាកដហើយការបោះឆ្នោតស្រុកខ្មែរកាលពីខែកក្កដាកន្លងទៅនេះសេរីក៏មិនសេរីយុត្តិធម៌ក៏មិនយុត្តិធម៌ពិតប្រាកដក៏មិនពិតប្រាកដមិនមែនខ្ញុំអ្នកថាទេណាអង្គការសហជីវិតគេថាការបោះឆ្នោតដែលអត់មានការចូលរួមពីគណៈបកប្រឆាំងដល់ធំជាងគេគឺជាការបោះឆ្នោតមិនពិតប្រាកដមិនពិតប្រាកដមានន័យថាម៉េចមិនពិតប្រាកដមានន័យថាคล้ายคล้ายអញ្ចឹងអន្តរជាតិតែអង្គការសហជីវិតជាតំណាងសហគមន៍អន្តរជាតិទាំងមូលនឹងគេថាការបោះឆ្នោតកន្លងទៅនេះគឺជាការបោះឆ្នោតคล้ายคล้ายអញ្ចឹងត្រូវតែមានការបោះឆ្នោតឡើងវិញហើយហើយអ្វីដែលកិច្ចព្រមព្រៀងទីក្រុងប៉ារីសតម្រូវទៀតតម្រូវឲ្យប្រទេសកម្ពុជាអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីពហុបកដូចខ្ញុំនិយាយមិញប្រជាធិបតេយ្យក៏អត់សេរីក៏អត់ពហុបកក៏អត់កិច្ចព្រមព្រៀងទីក្រុងប៉ារីសជាសន្ធិសញ្ញាអន្តរជាតិសន្ធិសញ្ញានោះគឺជាច្បាប់ធំជាងគេគឺច្បាប់កំពូលប្រៀបធៀបនឹងច្បាប់តាមប្រទេសនីមួយៗគឺត្រូវតែគោរពច្បាប់អន្តរជាតិមុនគេហើយលើច្បាប់អន្តរជាតិហ្នឹងគឺសន្ធិសញ្ញាអន្តរជាតិហ៊ុនសែនគាត់ជន់ឈ្លីកិច្ចព្រមព្រៀងទីក្រុងប៉ារីសគាត់មិនអាចធ្វើទៅរួចទេពីព្រោះកិច្ចព្រមព្រៀងទីក្រុងប៉ារីសកំណត់ថាជាសិទ្ធិរបស់ហត្ថលេខីទាំងអស់គឺសិទ្ធិជួយមើលប្រទេសកម្ពុជាឃ្លាំមើលស្ថានភាពនៅប្រទេសកម្ពុជាដើម្បីឲ្យប្រទេសកម្ពុជាដើរផ្លូវត្រូវផ្លូវល្អផ្លូវវិជាធិបតេយ្យហើយមិនមែនជាសិទ្ធិគ្រាន់តែជាសិទ្ធិជាកាតព្វកិច្ចគឺត្រូវតែអញ្ចឹងអ្នកនឹងគេចុះហត្ថលេខាលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងកាតព្វកិច្ចរបស់គេត្រូវតែតម្រង់ផ្លូវហើយជំរុញឲ្យហ៊ុនសែនតាឡប់មកដើរតាមផ្លូវប្រជាធិបតេយ្យវិញព្រោះគាត់បានឃ្លាតចាកពីផ្លូវប្រជាធិបតេយ្យគាត់បានសម្លាប់ហើយប្រជាធិបតេយ្យគេមិនឲ្យសម្លាប់ទេគេត្រូវតែចូលរួមកម្លាំងទាំងអស់គ្នាដើម្បីធ្វើឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនៅប្រទេសកម្ពុជាលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញគឺត្រូវឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញដែរដំណើរការឡើងវិញដែរព្រោះគណៈបកសង្គ្រោះជាតិតំណាងឲ្យយ៉ាងតិចប្រជារាស្ត្រខ្មែរពាក់កណ្ដាលនគរมันអាចសម្លាប់ប្រជារាស្ត្រខ្មែរពាក់កណ្ដាលនគរសម្លាប់តាមផ្លូវច្បាប់សម្លាប់តាមផ្លូវចិត្តអានោះវាជាងប៉ុលពតទៀតប៉ុលពតបានសម្លាប់ប្រជារាស្ត្រខ្មែរសម្លាប់តែ1%2%2%
តែមួយថាមួយពាក្យពាក្យ3មួយពាក្យ4ចុះតែហ៊ុនសែនសម្លាប់ប្រជាពលរដ្ឋសម្លាប់ពាក់កដាលនគរมันអាចទៅរួចទេហ៊ុនសែននឹងជាពលពតទី2ហើយឥឡូវយើងដឹងថាពលពតមនុស្សអាក្រក់យ៉ាងម៉េចយើងប្រៀបធៀបពលពតនិងហ៊ុនសែននិងពលពតនិងហ៊ុនសែនគឺទាំងពីរអ្នកនឹងយើងមិនអាចទទួលយកបានប្រជារាស្ត្រខ្មែរក៏មិនអាចទទួលយកបានសហគមន៍អន្តរជាតិក៏មិនអាចទទួលយកបានបាទការទៀមទាឲ្យមានកិច្ចប្រជុំសន្ធិសញ្ញាទីក្រុងប៉ារីសឲ្យរស់ឡើងវិញក្តីឬក៏ឲ្យអន្តរជាតិធ្វើទៅតាមសន្ធិសញ្ញាទីក្រុងប៉ារីសក្តីវាយូរឆ្នាំមកហើយប៉ុន្តែហាក់ដូចជាមិនមានអីផ្លូវការផ្ដាល់ជាលទ្ធផលអីមកវិញមកដល់ការទៀមទាតវ៉ានោះតើការរំពឹងទុកនឹងដូចជាដោយសារតែកម្ពុជានឹងមានគេគិតថាសន្តិភាពទៅហើយហើយស្ថិរភាពទៅហើយឬក៏យ៉ាងណាបាទតើមិនមែនទេស្ថានភាពឥឡូវណាខុសពីឆ្នាំមុនឆ្ងាយតាំងពីឆ្នាំ2017និយាយឲ្យចំចាប់ពីខែកញ្ញាដែលហ៊ុនសែនបានចាប់លោកកឹមសុខាដាក់គុកហើយខែវិច្ឆិកាឆ្នាំ2017ហើយមិនទាន់មួយឆ្នាំផងហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិគឺស្ថានភាពនេះវាធ្ងន់ធ្ងរជាងឆ្នាំមុនច្រើនណាស់មុនហ៊ុនសែនធ្វើអាក្រក់ខ្លះដែរប៉ុន្តែគេបណ្ដោយខ្លះគេអនុគ្រោះខ្លះគេបិទភ្នែកខ្លះតែក្រោយពីឆ្នាំ2017ក្រោយពីហ៊ុនសែនបានសម្លាប់អធិបតេយ្យប្រតัยឃើញថាអន្តរជាតិគេប្រតិកម្មខ្លាំងខ្ញុំតាមដានចូលរួមក្នុងការកិច្ចការនយោបាយនៅប្រទេសកម្ពុជា25 27 8ឆ្នាំហើយខ្ញុំមិនដែលឃើញទី1មិនដែលឃើញហ៊ុនសែនសម្លាប់អធិបតេយ្យប្រតัยដល់កម្រិតហ្នឹងហើយទី2មិនដែលឃើញអន្តរជាតិប្រតិកម្មខ្លាំងបែបហ្នឹងតើហ៊ុនសែនធ្វើអាក្រក់ហួសហេតុកាលពីរំលាយគណៈបកសង្គ្រោះជាតិចាប់លោកកឹមសុខាដាក់ពន្ធនាគារបានអន្តរជាតិគេប្រតិកម្មយ៉ាងខ្លាំងដែលមិនដែលឃើញពីមុនមកដូច្នេះសង្គមប្រៀបធៀបថាអូឆ្នាំមុនល្មមៗអត់អីទេតែចាប់ពីឆ្នាំ2017ទៅមួយឆ្នាំជាងនេះបានឃើញថាវាហ៊ុនសែនវាធ្វើអាក្រក់ហួសហេតុបានអន្តរជាតិគេត្រូវតែចាត់វិធានការដែលមិនដែលឃើញពីមុនហើយវិធានការដែលមានប្រសិទ្ធភាពដែលយើងមិនដែលឃើញពីមុនដែរបាទលោកប្រធានសមាជិកនៅពេលនេះដែលមានសន្ធិសញ្ញាក្រុងប៉ារីសយ៉ាងដូចនេះតើលោកចង់ឃើញអ្វីកើតចេញដូចថាពីក្រមអ្នកនយោបាយនៅក្នុងប្រទេសកម្ពុជាពីឬក៏ចង់ឃើញអ្វីចង់ផ្ដល់អ្វីជា concession ឬក៏ជាសម្បទានបាទហើយតើលោកនាយករដ្ឋមន្ត្រីអាចនឹងផ្ដល់អ្វីមកលោកវិញដើម្បីឲ្យស្ថានភាពហ្នឹងទៅរលូនឬក៏អាចនឹងនិយាយគ្នាបានខ្ញុំអត់ចង់និយាយថាពីក្រមនេះចង់បានអីគណៈបកនោះចង់បានអីនេះខ្ញុំយល់ហើយខ្ញុំសង្កត់ធ្ងន់លើចំណុចតែមួយគឺត្រូវតែគោរពឆន្ទៈប្រជារាស្ត្រខ្មែរអ្វីត្រូវចេញពីឆន្ទៈប្រជារាស្ត្រខ្មែរចេញពីប្រជារាស្ត្រខ្មែរខ្លួនឯងមិនមែនចេញពីគណៈបកនេះគណៈបកនោះបុគ្គលនេះបុគ្គលនោះទេសំខាន់គឺវិលត្រឡប់ទៅរកប្រជារាស្ត្រខ្មែរវិញសួរយោបល់ប្រជារាស្ត្រខ្មែរហើយសួរនោះសួរយ៉ាងម៉េចមានតែតាមរយៈការបោះឆ្នោតទេការបោះឆ្នោតត្រឹមត្រូវត្រូវតែមានអន្តរជាតិមកឃ្លាំមើលការបោះឆ្នោតដើម្បីសួរថាប្រជារាស្ត្រខ្មែរលោកចង់បានអីលោកចង់ឲ្យគណៈបកណាដឹកនាំលោកចង់ឲ្យមានមេដឹកនាំថ្មីយ៉ាងដូចម្តេចខ្ញុំអត់សន្និដ្ឋានជាមុនទេអាស្រ័យបើប្រជារាស្ត្រខ្មែរបោះឆ្នោតតាមរយៈការបោះឆ្នោតត្រឹមត្រូវលោកបញ្ចេញយោបល់បញ្ចេញឆន្ទៈយ៉ាងម៉េចគឺខ្ញុំធានាថាគណៈបកសង្គ្រោះជាតិយើងគោរពឆន្ទៈប្រជារាស្ត្រខ្មែរអញ្ចឹងខ្ញុំសុំឲ្យហ៊ុនសែនហ៊ានធានាបើហ៊ុនសែនសឿងណាសួរប្រជារាស្ត្រខ្មែរនេះប៉ិនកុំបោះឆ្នោតខ្លាំងៗអាហ្នឹងយកជាការអត់បានទេឲ្យអន្តរជាតិមកជួយរៀបចំការបោះឆ្នោតត្រឹមត្រូវដូចសម័យអ៊ុនតាក់កាលឆ្នាំ1993ឲ្យអង្គការសហប្រជាជាតិមកជួយបោះឆ្នោតទៅកាលនោះ93ហ្នឹងហ៊ុនសែនគាត់ចាញ់ឆ្នោតគាត់ដឹងថាបើបោះឆ្នោតត្រឹមត្រូវប្រជារាស្ត្រខ្មែរគឺមិនទទួលយកពួកផ្ដាច់ការពួកក្បត់ជាតិទេអញ្ចឹងបានគាត់ខ្លាចណាស់តែឥឡូវយើងចង់ដោះស្រាយវិបត្តិប្រទេសកម្ពុជាមានមជ្ឈបាយតែមួយគត់មកដល់ស្ថានភាពបែបហ្នឹងយើងមកដល់សភាពការបែបហ្នឹងហើយយើងត្រូវតែវិលត្រឡប់ទៅសួរប្រជារាស្ត្រខ្មែរតាមរយៈការបោះឆ្នោតត្រឹមត្រូវដោយមានការត្រួតពិនិត្យពីអន្តរជាតិខ្ញុំសូមស្នើតែប៉ុណ្ណឹងហើយសូមឲ្យលោកហ៊ុនសែនមានភាពក្លាហានឲ្យមានភាពថ្លៃថ្នូរហើយសន្យាថានឹងគោរពឆន្ទៈប្រជារាស្ត្រខ្មែរតាមរយៈការបោះឆ្នោតត្រឹមត្រូវមានការត្រួតពិនិត្យពីអន្តរជាតិបាទប្រិមិត្តលោកប្រធានសមាជិកសូមអរគុណច្រើនដែលបានផ្ដល់កិច្ចសម្ភារជាមួយនឹង VOA បាទឥឡូវនេះនៅនីតិចុងក្រោយតើលោកមានអ្វីជាពាក្យពេចន៍ចុងក្រោយខ្ញុំសូមជម្រាបបងប្អូនជនរួមជាតិ
ថាទោះជារូបខ្ញុំសំរងស៊ីនៅឆ្ងាយពីប្រទេសកំណើតរបស់ខ្ញុំពីមាតុភូមិរបស់ខ្ញុំតែគ្មានថ្ងៃណាមួយគ្មាននីតិណាមួយដែលខ្ញុំមិនគិតមិននឹកទៅមាតុភូមិកម្ពុជានឹកទៅប្រជារាស្ត្រខ្មែរនឹកទៅបងប្អូននឹកទៅកូនក្មួយទាំងអស់ខ្ញុំនឹងតស៊ូរហូតដល់ដង្ហើមចុងក្រោយរបស់ខ្ញុំដើម្បីឲ្យគេគោរពឆន្ទៈប្រជារាស្ត្រខ្មែរពីពួកគេរំលោភឆន្ទៈប្រជារាស្ត្រខ្មែរគេគៀបសង្កត់គេជន់ឈ្លីយើងយូរឆ្នាំណាស់មកហើយច្រើនទស្សវត្សមកហើយតែឥឡូវដល់ពេលយើងរើបំរាស់បើយើងរើបំរាស់មិនបានពេលនេះមិនដឹងជាពេលណាទៀតទេអញ្ចឹងហើយបានស្ថានភាពបច្ចុប្បន្ននេះដោយខ្ញុំលើកឡើងអបាញ់មិញគឺអំណោយផលជាទីបំផុតហ៊ុនសែនធ្វើអាក្រក់ហួសហេតុហ៊ុនសែនដល់ទីបំចប់របស់គាត់ហើយហើយបើមានទណ្ឌកម្មអន្តរជាតិមានការលំបាកខ្លះប៉ះពាល់ដល់ជីវភាពរស់នៅរបស់បងប្អូនសូមបងប្អូនក្មួយក្មួយជាពិសេសកម្មករសូមបងប្អូនថៃក្មួយក្មួយអត់ធ្មត់បន្តិចយើងមានជំងឺរ៉ាំរ៉ៃយូរហើយជំងឺនឹងក៏ធ្ងន់ធ្ងរដើម្បីព្យាបាលជំងឺគឺជំងឺហ៊ុនសែនហ្នឹងជំងឺនឹងឲ្យបានជាសះស្បើយយើងត្រូវតែដាក់ថ្នាំហើយថ្នាំខ្លះជាថ្នាំខិតក្តៅយើងធ្វើឲ្យយើងគ្រុនយើងចុកចាប់បន្តិចប៉ុន្តែទាល់តែប្រើថ្នាំដែលមានប្រសិទ្ធភាពបានយើងអាចជាសះស្បើយហើយជាសះស្បើយនឹងគឺសម្រាប់ប្រជាបរតគ្រប់មជ្ឈដ្ឋានពិសេសសម្រាប់កូនក្មួយកម្មករហើយដល់កូនចៅយើងតទៅទៀតយើងរៀបចំប្រទេសយើងឲ្យមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដគឺមានសេរីភាពនិងមានយុត្តិធម៌សម្រាប់ប្រជារាស្ត្រខ្មែរទាំងមូលពេលនោះអនាគតរបស់យើងនឹងភ្លឺថ្លាត្រចះត្រចង់ឥឡូវនេះអាប់អួរយើងឃើញពពកលងឹតឃើញបាំងព្រះអាទិត្យតែមិនយូរមិនឆាប់ព្រះអាទិត្យនឹងរះឡើងវិញនៅលើទឹកដីប្រទេសកម្ពុជាក្នុងពេលឆាប់ឆាប់ខាងមុខនេះបាទសូមអរគុណបាទសូមអរគុណច្រើនលោកធានសំរងស៊ីដែលបានផ្ដល់កិច្ចសម្ភារជាមួយនឹង VOA នៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងបាទខ្ញុំបាទសុកខេមរានិងលោកប៉ុកទិសីអ្នកយកព័ត៌មាន VOA សូមអរគុណប្រិយមិត្តដែលបានតាមដានការកិច្ចសម្ភាររបស់ខ្ញុំហើយនឹងតាមដានទស្សនានៅពេលនេះបាទអញ្ចឹងសូមអរគុណសូមជម្រាបលាលោកធានសំរងស៊ីតែប៉ុណ្ណេះបាទសូមជម្រាបលាប្រិយមិត្តបាទការវិភាគរបស់ប្រគុនម្ចាស់មួយចំនួនតកតងទៅនឹងបច្ចុប្បន្នភាពនយោបាយ